សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីសម្ដេចតេជោហ៊ុនសែនផ្ដល់កិត្តិយសដល់លោកច័ន្ទមករាម្ចាស់បតចាប់យំលវើលវើយដោយឡើងជូនផ្កាលើវេទិកាតែម្ដងប្រិមមពិតជាស្គាល់ហើយនៅបតចម្រៀងចាប់យំលវើលវើយដែលកំពុងតែផ្ទុះល្បីពេញប្រទេសខ្មែរដោយក្មេងចាស់ប្រុសស្រីអាចច្រៀងបន្តគ្នាជារៀងរាល់ថ្ងៃជាពិសេសតាមធុងបាសដែលប្រជាពលរដ្ឋខ្មែរយើងសម្រាប់ពីការងារបានចាក់រាំនិងច្រៀងផឹងជារៀងរាល់អាទិត្យទៀតផងភ្នាក់ច្រើនអ្នកស្ដាប់ដែលកំពុងតែពេញនិយមចម្រៀងនេះមិនដែលបានស្គាល់មុខមាត់ពិតម្ចាស់បទឡើយដោយអ្នកចម្រៀងបទនេះមានឈ្មោះថាលោកច័ន្ទមករាដែលជាម្ចាស់បទចាប់យំលវើលវើយនេះផងដែរដោយឡែកកាលពីរាត្រីយប់មិញនេះលោកច័ន្ទមករាមានវត្តមាននៅក្នុងកម្មវិធីទិវាវប្បធម៌ជាតិដែលមានការចូលរួមពីសិល្បករសិល្បការិនីជាច្រើនរូបជាពិសេសនោះវត្តមានដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាហើយពេលដែលលោកច័ន្ទមករាបានបកស្រាយបទចាប់យំលវើលវើយនៅលើឆាកសម្ដេចតេជោហ៊ុនសែនបានផ្ដល់កិត្តិយសយ៉ាងធំធេងយកផ្កាជូនដល់លោកច័ន្ទមករាដែលពិតជាធ្វើឲ្យរូបលោករំភើបជាខ្លាំងនេះបើយោងតាមគណនី Facebook របស់លោកហេងឡុងបានបង្ហោះរូបភាពប៉ុន្មានសន្លឹកអមជាមួយនឹងពាក្យពេចន៍ថាគោរពអរគុណសម្ដេចតេជោហ៊ុនសែនដែលបានផ្ដល់កិត្តិយសបំផុតជូនដល់លោកច័ន្ទមករាម្ចាស់បតចាប់យំលវើលវើយដោយឡើងជូនផ្កាលើវេទិកាតែម្ដងចាលោកច័ន្ទមករាគឺពិតជាសំណាងខ្លាំងណាស់ដោយបានសម្ដេចតេជោហ៊ុនសែនពេញចិត្តព្រមទាំងឡើងជូនផ្កាដល់វេទិកាតែម្ដងដែលនេះពិតជាធ្វើឲ្យរូបលោករំភើបរកអ្វីនិយាយមិនបានចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា